ព្រឹទ្ធមទូតទស្សនកិច្ចជនជាទីគោរពនៅរសៀលថ្ងៃនេះផងដែរសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែនអញ្ជើញដឹកនាំគណៈប្រតិភូរាជរដ្ឋាភិបាលកម្ពុជាគរុបវិញ្ញាណខ័ណ្ឌសពអេឌីដាំអង់គ្លេស នៅរសៀលថ្ងៃទី14កក្កដាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយ وق រដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំគណៈប្រតិភូជាន់ខ្ព у រិករតថាភិបាលកម្ពុជាអញ្ជើញគោរពវិញ្ញាណក្ខន្ធអេកូដាំអង់គៀតឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រដែលបានទទួលមរណភាពកាលពីវេលាម៉ោង11:50នាទីថ្ងៃទី15កើតខែអាសាឍឆ្នាំខាល ចក្រពាស័កពតសករាជ2566ត្រូវនឹងថ្ងៃទី13ខែកក្កដាឆ្នាំ2022ក្នុងចំណោមយុគ98ឆ្នាំដល់ជរិភិដ្ឋដល់កេហៈឋានតំកោសបស្ថិតនៅបណ្ដោយមហាវីធ័យព្រះនរោដមក្នុងសង្កាត់ជ័យជំនះខណ្ឌដូនពេញរាជធានីភ្នំពេញ សម្ដេចឯកឧត្តមរដ្ឋមន្ត្រីបានអុជធូបនៅមុខមជ្ឈូដំកល់សពនិងបានលំអានកាយវិជាចាត់គោរពចំពោះវិញ្ញាណក្ខន្ធសពឯកឧត្តមអង្គៀតដែលបានទទួលមរណភាពលាចាកលោកយើងនេះទៅកាន់โลกខាងមុខក្នុងជន្មមាយុ98ឆ្នាំដោយចូរីពេទ្យ ជាចេដ្ឋាភ្លាមៗបន្តពីទៅបាននៅដំណែងដ៏ក្រេមក្រំបំផុតនោះសម្តេចឯកឧត្តមរដ្ឋមន្ត្រីក្នុងនាមក្រមក្រសាបានផ្ញើលិខិតរំលែកតុកដល់ក្រេមក្រំបំផុតជូនក្រមក្រសានៃសពឯកឧត្តមអង់គៀតសាលិខិតរំលែកតុករបស់សម្តេចឯកឧត្តមបានគូសបញ្ជាក់ថាខ្ញុំនឹងភាររងារមានក្តីរួមជុលចិត្តឥតឧបមាដោយបានទទួលដំណែងដ៏ក្រេមក្រំថាឯកឧត្តមអង់គៀតត្រូវជាស្វាមីត្រូវបានទទួលមរណភាព ក្នុងវេលាប្រកបដោយសមាណទុកដ៏ក្រៀមក្រំនេះខ្ញុំនិងភិរិយាសូមសម្ដែងនៃការសោកស្ដាយស្រណោះអាឡោះអាឡ័យជាមួយលោកជំទាវនិងក្រុមគ្រួសារនៃសពចំពោះការបាត់បង់ស្វាមីអពុកបង្កើតអពុកខ្មេកជីតាជីតាទួតជាទីគោរពស្រឡាញ់ប្រកបដោយព្រំវិហធនិងសង្កហធរចំពោះភិរិយាកូនកូនចៅចៅប្រ ोम ទាំងញាតមិត្តជិតឆ្ងាយទាំងអស់ មរណភាពរបស់អៃគូដំអังกฤษជាការបាត់បង់នូវធនធានមនុស្សដ៏ឆ្នើមមួយរូបពលពេញដោយចំណេះដឹងវិជ្ជាជីវៈនិងជាอิសរជនមានស្នាដៃគុណបំណាច់ដែលបានតស៊ូលះបង់កម្លាំងកាយចិត្តធនធាននិងបញ្ញាស្មារតីបម្រើដល់ឧត្តមប្រជាជាតិមាតុភូមិខ្ញុំនិងភិរិយាសូមឧទ្ទិសបួងសួងដល់វិញ្ញាណក្ខន្ធអៃគូដំចាប់កំណត់ការក្នុងសុគតិភពគ្រប់គ្រគ្រប់ជាតិពំបីក្លៀងឃ្លាតឡើយ អੈកដំកតិសថាបណ្ឌិតជាមជីបអញ្ជើញនាំយកទានចំណាំព្រះវសាតយទាននិងគ្រឿងឧបភោគបរិភោគប្រគេនប្រសង់គង់ចាំព្រះវសានៅក្នុងស្រុកពីមរនៃខេត្តព្រៃវែងអាដាមកតិសថាបណ្ឌិតជាមជីបអនុប្រធានទី1នៃរដ្ឋសភានិងលោកចំទៀវសិរិចរណវិសុតអកេមោហឧបាសិកាពុទ្ធសាសនឧបធម្មហច្ជូព្រមទាំងក្រុមគ្រូសារួមជាមួយពុទ្ធបរិស័ទបានមុំមតិគ្នា នមយកទៀនចំណាំព្រះវសាតៃយទៀននិងគ្រឿងឧបភោគបរិភោគទៅប្រគេនដល់ព្រះសង្ឃគងរងចាំឱកាសត្រៃមាសក្នុងពុទ្ធសីមាវត្តចំនួន9ពិធីនេះបានប្ររព្ភធ្វើទៅតាមប្រពៃណីសាសនានៅស្រុកភិមរោខេតប្រៃវែងក្នុងឱកាសនោះអាដាមកតិសិដ្ឋមដិទ្ធជាមងារនិងលោកជំទាវសិរីចរណវិសុតអក្យមហបាសិកាពុទ្ធសាសនបុធម្មហច្ជូព្រមទាំងក្រុមគ្រូសារ រួមជាមួយពតបរិស័ទទាំងអស់បានបាររឧបិធិវេប្រកេនទានចំណាំព្រះវសាដល់វត្តចំនួន9រមៀនវត្តស្ទឹងស្លូតវត្តប្រិជ្ជរៀងវត្តប្រិជ្ជចាំវត្តបន្លិចប្រាសាទវត្តប្រិខ្សាយវត្តពីមរវត្តឧត្តមសហមាគមវត្តសន្សំកសលវត្តអ្នកលឿងដោយក្នុងមួយវត្តទទួលបានទានវសាមួយគូរួមទាំងគ្រឿងឧបភោគបរិភោគរមៀន សាដាក់មួយកញ្ចប់ទឹកក្រូចមួយកេសអង្គរ4បាវមីមួយកេសធំទឹកសិត10កេសស្ករស10គីឡូក្រាមតែមួយថងទឹកត្រីពីយួរទឹកស៊ីអ៊ីវពីយួរផ្លែឈើមួយកន្ត្រកនិងបច្ច័យ50ម៉ឺនរៀលដែលឡៃវត្តស្ទឹងស្លូតទទួលបានបច្ច័យ70ម៉ឺនរៀលទុកសម្រាប់ប្រាស្រ័យនៅក្នុងរដូវជលកាន់ប្រវស្សាទន្ទឹមនឹងនេះអាដាមកតេសถาប្រិទ្ធជីមជីបនិងលោកចំទៀវ សរុបរៃចារណវិសុតអក្យមហោបាសិកាពុទ្ធសាសនឧបធម្មហច្ជូបាននាំយកថវិកានិងសំភារៈមួយចំនួនទៅចែកជូនដល់លោកយាយលោកតាពុទ្ធបរិស័ទចំនួន120នាក់ក្នុងម្នាក់ម្នាក់ទទួលបានសារងមួយនិងថវិកាចំនួន2មនរ iel តំណាងអ្នកកិច្ចជំនាញទីក្រុំចំណាក់ឯព័ត៌មានជាបន្តអៃដាមហៅណាំហងបើកកិច្ចប្រជុំពេញអង្គរបស់គណៈកម្មាធិការសរុបសម្រួលអន្តររដ្ឋភាបាកម្ពុជាចិនតាមរយៈវីដេអូកិច្ចប្រជុំពេញអង្គរបស់គណៈកម្មាធិការសរុបសម្រួលអន្តររដ្ឋភាបាកម្ពុជាចិនបានប្រារព្ធធ្វើឡើងតាមរយៈប្រព័ន្ធវីដេអូនៅថ្ងៃទី14ខែកក្កដាឆ្នាំ2022នៅវិមានសន្តិភាពទីស្តីការគណៈរដ្ឋមន្ត្រី ដើម្បីអនុវត្តកិច្ចសហប្រតិបត្តិការភៀតជាដីគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដឹកនាំដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅណាំហុងសហប្រធាននៃគណៈកម្មាធិការសម្របសម្រួលអន្តររដ្ឋថាភិបាលកម្ពុជាចិននិងឯកឧត្តមវ៉ាងយីទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋប្រជាមានិតចិននិងជាសហប្រធានខាងភៀកគីចិន ឯកឧត្តមអបអនិយុរដ្ឋមន្ត្រីបានវិវេតម្លាយខ្ពស់នឹងថ្លែងអំណរគុណឯកឧត្តមលេខាធិការទាំងពីរដែលបានដឹកនាំសម្របស្របសម្រួលការងារនៃគណៈកម្មាធិការសម្របស្របសម្រួលអន្តររដ្ឋថាភិបាលកម្ពុជាចិនពិសេសការអនុវត្តផែនការសកម្មភាពនៃសហគមន៍វិស្នារួមកម្ពុជាចិនដែលបានឯកភាពនិងសម្្រាច់ដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងឯកឧត្តមប្រធានរប대ស៊ីជិនពីងទូបីជាកំពុងថត់ក្នុងកលតិស័កនៃការប្រជុំនិងវិបាតជំងឺ Covid-19 ក៏ដោយ កម្ពុជានឹងបន្តប្រកាន់ខ្ជាប់យ៉ាងមុតមមនៅគុណយោបាយចិនតៃមួយកម្ពុជាសូមប្រកាសគាំទ្រនិងជួនពលភិគីចិនរៀបចំសមាជជាតិចិនលើកទី20នៃគណៈបកកម្មុនិចិនប្រកបទៅដោយជោគជ័យនិងសូមប្រកាសគាំទ្រប្រតិទិនសាសនាចិនថ្មីម្ដងទៀតលើកំណត់ប្រយុទ្ធបដាមអភិវឌ្ឍសកលនិងកំណត់ប្រយុទ្ធបដាមសន្តិសុខសកលឯកឧត្តមអបនិយុរដ្ឋមន្ត្រីបានបញ្ជាក់ថា កិច្ចសហប្រតិបត្តិការហិរញ្ញប្បទានសម្រាប់ការពិវត្តឆៃណា ODA រយៈពេលចាប់ពីឆ្នាំ2020ដល់ឆ្នាំ2022ក្របខ័ណ្ឌអន្តទីនសម្បទានសម្រាប់បានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងអន្តទីនសម្បទានប្រមាណជាង432លានដុល្លារសម្រាប់ហិរញ្ញប្បទានគម្រោងចំនួន4នៅក្នុងវិស័យអគារសំណង់ផ្លូវថ្នល់និងប្រព័ន្ធធារាសាស្ត្រក្នុងឆ្នាំ2022 កិច្ចព្រមព្រៀងអន្តរជាតិដែលភិគីទាំងពីរបានចុះហត្ថលេខាថ្មីៗនេះសម្រាប់គម្រោងបណ្តាញខ្សែកាបអុបติกក្រំបត្តិសម្បត្តិក្រុងព្រះសីហនុក្រុងហុងកុងយើងសម្រេចបានចំនួន4គម្រោងលើទឹកប្រាក់ចំនួន344លានដុល្លារនៅក្នុងវិស័យផលិតថ្នល់និងខ្សែកាបអុបติก ឯកក្រុមឧបនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណដល់ភិបាកីមិតចិនដែលបានជួយអតិលេខាលើពិធីសារស្តីពីលក្ខណ្ឌម្រូវការ ph ុទ្ធគាមអនាម័យសម្រាប់ការនាំចេញផ្លែមានស្រស់ការពីថ្ងៃទី16ខែមីនាឆ្នាំ2022យោងតាមទំនន័យក្រឹះ ph ុទ្ធគាមអនាម័យជាតិរបស់ចិនការនាំចេញកសិផលសំខាន់សំខាន់ទៅកាន់ប្រទេសចិនក្នុងរយៈពេល3ខែដំឆ្នាំ2022នេះមានដូចជាអង្គរមានចំនួន88646តោន ផ្លែចេកស្រស់មានចំនួន98530.26តោនផ្លែស្វាយស្រស់មានចំនួន22244.68តោននិងក្របស្វាយចន្ទទីមានចំនួន136.96តោនក្នុងឆ្នាំ2022-2024អាយ្យកោម្ពឧបនាយករដ្ឋមន្ត្រីបានលើកស្នើទៅភាកីមិត្តចិនដូចតទៅទី1វិស័យសុខាភិបាល គម្រងផ្គត់ផ្គង់សម្ភារៈបរិក្ខារពេទ្យសម្រាប់មន្ទីរពេទ្យមិត្តភាពកម្ពុជា-ជិនព្រះកោសមាគម្រងប្រែក្លាយមន្ទីរពេទ្យលួងម៉ែទៅជាមន្ទីរពេទ្យឯកទេសព្យាបាលជំងឺមហារីកគម្រងធ្វើឲ្យប្រសើរឡើងមន្ទីរពេទ្យបងឯកខេត្តព្រះសីហនុទី2អំពីពាណិជ្ជកម្មនិងវិនិយោគស្នើជំរុញឲ្យវិនិយោគគិនចិនមកវិនិយោគនៅកម្ពុជាក្នុងវិស័យអតិភិបក្នុងវិស័យគិនចិនសាត់វារីបពកម្មកៅស៊ូសម្រាប់ការនាំចេញទៅកាន់ប្រទេសចិន ជំរំរដ្ឋបាលកួយចិននិងក្រសួងព ਿਆ ពន់ទាំងព <economies> ីររៀបចំពិធីសារអនាម័យនិងភុតគីអនាម័យលើផលិតផលកសិកម្មមួយចំនួនជាកញ្ចប់តែម្ដងជាជាងធ្វើពិធីសារសម្រាប់តែផលិតផលមួយមុខមួយមុខម្ដងស្នើរដ្ឋបាលកួយចិនពនលឿននីតិវិធីចំពោះអតីតលេខាលើពិធីសារអនាម័យនិងភុតគីអនាម័យលើផលិតផលផ្លែមៀនក្របស្វាយចន្ទីនិងសម្បុកត្រជិកម្មជាដើម ស្នាភិគិជនបន្តនាំចូលអង្ករពីកម្ពុជាដែលមានកូតា40ម៉ឺនតោនដោយរួចពុនតាមការសម្្រាច់របស់ធនាគារដឹកនាំនៃប្រទេសទាំងពីរកម្ពុជាចិនពង្រិតទំហំពាណិជ្ជកម្មធ្វើភិគីឲ្យសម្្រាច់បានគោលដៅ15ប៊ីលានដុល្លារនៅក្នុងឆ្នាំ2025ទី3ក្របខ័ណ្ឌហិរញ្ញវត្ថុឥតសំណងសម្្រាច់លឺបញ្ជីគម្រោងជាអតិភិបសម្រាប់ការអភិវឌ្ឍផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យដូចជាគម្រោងធ្វើឲ្យប្រសើរឡើងកំណាត់ផ្លូវជាតិលេខ7 ស្នើភិគីមិត្តជំរុញការសិក្សាសមិទ្ធិលទ្ធភាពនិងដើម្បីបន្តនីតិវិធីជាបន្តទៀតសម្រាប់គម្រោងសាងសង់ប្រព័ន្ធចម្រោះទឹកកខ្វក់នៅក្រុងព្រះសីហនុគម្រោងកាត់បន្ថយភាពក្រីក្រកម្ពុជាចិនជំហានទី2គម្រោងការលម្អផ្លូវចំណតនិងពួតផ្គងទឹកជំហានទី3ស្នើបន្តគាំទ្រសកម្មភាពលុបបំបាត់ក្របមីតនៅកម្ពុជាទី4ក្របខ័ណ្ឌអនុទីនសម្បទាន សម្រាប់លើបញ្ជីគម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងវិស័យផ្សេងទៀតដែលជាអតិភិបចំនួន8គឺទី1គម្រោងជំរុញផលិតកម្មស្រូវក្នុងការនាំចេញអង្ករទី2គម្រោងសាងសង់ស្ពានមេគង្គក្រចេះនិងផ្លូវតភ្ជាប់ខាត់ក្រចេះទី3គម្រោងពង្រិចកំណត់ផ្លូវជាតិលេខ7ទី4គម្រោងពង្រិចខ្សែបញ្ជូនអគ្គិសនីជនបទទី5គម្រោងអភិវឌ្ឍអាងទឹកដងកំពបិតខេត្តកំពង់ធំទី6គម្រោងសាងសង់ស្ពានទន្លេបាសាក់ជាអង្រែក្រំប្រែកប្រា ទី7គម្រោងលើកកម្ពិ្រតកំណັດផ្លូវជាតិលេខ3បេកា181បូក100 wiring និងទី8គម្រោងពង្រិតកំណັດផ្លូវជាតិលេខ6ទៅក្រុងសិមរាបទី5វិស័យកសិកម្មស្នើសុំភិគីចិនជួយជំរុញនិងពន្លឿនកិច្ចសហប្រតិបត្តិការលើកកស៊ូធម្មជាតិតាមរយៈការបដិលចំណួយបច្ចេកទេសនិងពិនិត្យលទ្ធភាពក្នុងការនាំចេញតំណែងកស៊ូទៅកាន់ប្រទេសចិន ស្នើភិក្ខិជនវិលិទ្ធលទ្ធភាពនាមជោមរិទ្ធនិងផ្លាយទូរិនកម្ពុជាទី6ចំពោះវិស័យវប្បធម៌ទេសចរនិងអប់រំស្នើភិក្ខិជនបន្តនៅគម្រងជួសជុលប្រាសាទភិមានអាកាសនិងព្រះរាជវាំងអង្គរធំឆ្នាំ2019-2029ស្តារគរៈទី1ទី2និងទី3នៃប្រាសាទប្រវីហិព្រមទាំងផ្ដាល់ការបណ្ដោះបណ្ដអាមន្ត្រីបុគ្គលិកក្នុងវិស័យខាងលើនេះ ស្នើភិគិជនពិភិសាឡើងវិញអំពីកម្រង one way and close loop chat tit planet for tourist ដើម្បីស្រមូលការធ្វើដំណើររបស់ទិសចរនៃប្រទេសទាំងពីរនិងស្នើឲ្យមានទិសចរចិនមកទស្សនានៅកម្ពុជាឲ្យបានច្រើនថែមទៀតស្នើរដ្ឋាភិបាលចិនពីនិតលទ្ធភាពដំណោះស្រាយដើម្បីឲ្យនិស្សិតនៃប្រទេសទាំងពីរបានចេញទៅសិក្សានៅតាមគ្រឹះស្ថានសិក្សានានានៅក្នុងប្រទេសកម្ពុជានិងចិនឲ្យបានឆាប់ ប្រធានបទឧទ្ទេសនកជនជាតិគោរពនៅថ្ងៃនេះរដ្ឋមន្ត្រីក្រសួងបរមីនអាយ៉េដ ਾਮ ខៀវកញ្ញរិទ្ធអញ្ជើញទៅទទួលជួបអាយ៉េដ ਾਮ ស៊ុនីវង្សវិសិទ្ធជួបអាយ៉េដ ਾਮ សុកច័ន្ទភក្តីរដ្ឋលេខាធិការក្រសួងបរមីននិងអញ្ជើញទៅសុភៅមគ្គតេស្ថាបនិកក្រុងភ្នំពេញលោកដិនសុកមេធិរិទ្ធក្នុងឱកាសអញ្ជើញចូលជួបសម្ដែងការគួរសមនិងសូមអន្តរសាស្ត្រពីអាយ៉េដ ਾਮ ខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងបរមីន តាមបីអនុវត្តការងារបន្តថ្មកទៀតនីព្រឹកថ្ងៃទី14ខែកក្កដាឆ្នាំ2022អាដាមសុនីវង្សវិសិទ្ធរដ្ឋលេខាធិការនឹងជាប្រធានក្រុមការងារបណ្ដុះបណ្ដាលធនមនុស្សក្រសួងបរិមាននិងសកការីបាននាំយកថវិកាផ្ទាល់ខ្លួនចំនួន4លានរៀលសម្រាប់កម្មវិធីប្រកេនទៀតវស្សាដល់វត្តឯនីក្នុងស្រុកកសិតនខេត្តកំពង់ចាមអាដាមសុនីវង្សវិសិទ្ធបានជម្រាបជូនពីវឌ្ឍនភាពការងារសំខាន់សំខាន់មួយចំនួន ដែលក្រុមកាងារសម្រាប់អនុវត្តបានក្នុងពេលកន្លងមកនិងພັນកាដែលបន្តបំពេញក្រុមការចង្អុលបង្ហាញពីអាដាមរដ្ឋមន្ត្រីខៀវកੈਂញរិតដើម្បីសម្រាប់បានរលកិច្ចការងារដែលបានដាក់ចេញអាដាមរដ្ឋមន្ត្រីខៀវកੈਂញរិតបានជំរុញលើកទឹកចិត្តដល់ក្រុមកាងារទាំងអស់ក្រុមការដឹកនាំរបស់អាដាមសូនីវង្សវិសិដ្ឋត្រូវបន្តកិច្ចសហការសាមគ្គីគ្នារួមគ្នាបំពេញកាងារបានលទ្ធផលល្អប្រសើរ តតមកនៅព្រឹកថ្ងៃដដែលនេះដែរអាដាមខៀវកាញ់រិតរដ្ឋមន្ត្រីក្រសួងបរិមានអនុញ្ញាតឲ្យអាដាមសុកច័ន្ទភក្តីរដ្ឋលេខាធិការក្រសួងបរិមានប្រធានក្រុមការងារទទួលបន្ទុកវិស័យបរិមាននៃក្រសួងបរិមានដឹកនាំក្រុមការងារចូលជួបសម្ដែងការគួរសមនិងសូមអនុសាសន៍ដើម្បីបន្តបំពេញកិច្ចការងារឲ្យបានកាន់តែល្អប្រសើរបន្ទាន់ទៀតឆ្លៀកក្នុងឱកាសនេះដែរអាដាមសុកច័ន្ទភក្តី ដែលជាប្រធានក្រុមកងងារចោះជួយឃុំពៀមប្រាធ្នូស្រុកកសិ្តិនខេត្តកំពង់ចាមបានចម្រាបជូនពីកិច្ចកងងារដែលបានអនុវត្តក្នុងរយៈពេលកន្លងមកនឹងផែនការសកម្មភាពដែលត្រូវបន្តធ្វើក្នុងការធ្វើយ៉ាងណាឲ្យការអភិវឌ្ឍភូមិឃុំកាន់តែរីកចម្រើនជាមួយគ្នានេះដែរអាដាមសុកច័ន្ទពក្ដីបាននាំយកថាវិកាចំនួន1លានរៀល សម្រាប់កម្មវិធីប្រកេនទៀនវសាដល់វត្តនៃក្នុងស្រុកកសិទិនខេត្តកំពង់ចាមអាដាមរដ្ឋមន្ត្រីខៀវកੈਂងរ៉ិតបានកាត់សិសាចំពោះលទ្ធផលកាងារដែលអាដាមសុកច័ន្ទពក្ដីនិងក្រុមកាងារសម្រាប់អនុវត្តបានក្នុងពេលកន្លងមកនេះនិងបានចម្រុញលึกទឹកចិត្តឲ្យបន្តកិច្ចខិតខំប្រឹងប្រែងបំពេញភារកិច្ចដឹកក្រសួងប្រកលជូនឲ្យបានកាន់តែល្អបន្តទៀតដោយលိုက်នៅព្រឹកថ្ងៃណใดណានេះដែរអាដាមខៀវកੈਂងរ៉ិតរដ្ឋមន្ត្រីក្រសួងបរិមាន អនុញ្ញាតឲ្យលោកដិនសុមេធិរិទ្ធធុរៈជុននឹងជាស្ថាបត្យករកម្ពុជាចូលជួយសម្ដែងការកុសលនឹងទទួលសៀវភៅដែលមានចំណងជើងថាមគ្គទេសស្ថាបត្យកម្មក្រុងភ្នំពេញចំនួន5ក្បាលតាមការបច្ចារ្យរបស់លោកដិនសុមេធិរិទ្ធបានឲ្យដឹងថាសៀវភៅដែលមានចំណងជើងថាមគ្គទេសស្ថាបត្យកម្មក្រុងភ្នំពេញនេះរៀបចំចងក្រងដោយលោកមរតហានីង នៅលោក Walter Coritech ជំនឿចិត្តអាលឺដែលស្រឡាញ់ផ្នែកសំណងអាគីចាចចំនួនមុននៅសម័យបច្ចុប្បន្នហើយបានរៀបចំចងក្រងបោះពុម្ពជាសិលភាសាអង់គ្លេសដើម្បីទុកជាឯកសារឲ្យអ្នកចំនួនក្រោយបានដឹងបានឃើញសិក្សារៀនសូត្រនៅសំណងអាគីពីដើមក្នុងនោះក៏មានសំណងអាគីក្រសួងបរិមានផងដែរសិលភាមគ្គទេសស្ថាបត្យកម្មក្រមព្រំពេញបានបោះពុម្ពជាភាសាអង់គ្លេស ត្រូវបានដាក់លក់នៅពេញពិភពលោកដោយមើលឃើញពីសារៈសំខាន់នៃសិផលនេះលោកដិនសុមេធិរិទ្ធរួមជាមួយមិត្តភក្តិអ្នកចំណួយបានចូលរួមគ្នាជាធតិការធ្វើការបបរែបបុំជាភាសាខ្មែរដែលត្រូវចំណាយធតិការអប្រមាណ30000ដុល្លារដល់ក្នុងនោះតាមរយៈការប្រដូចបដំរបស់លោកដិនសុមេធិរិទ្ធបានប្រម៉ូទធតិការ70000ដុល្លារជាមួយនេះលោកចន្ទទៀវភឿងសកលណា រដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចូលរួប1000ដុល្លារហើយថាវិកាដែលនៅខ្វាត្រូវបានឯដាមឧបនាយករដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងដែនដីនគរូបនិយកម្មនិងសំណងជួយបំពេញបន្ថែមទាំងអស់ឯដាមរដ្ឋមន្ត្រីខៀវកੈਂងរិតបានសម្ដែងការអរគុណចម្ពោះលោកដិនសមិទ្ធិរិទ្ធដែលបាននាំយកនៅសិភៅដែលជាឯកសារសំខាន់មួយរបស់កម្ពុជាជាសិភៅមគ្គទេសស្ថាបត្យកម្មក្រុងប្រពៃណី ហើយអាដាមរដ្ឋមន្ត្រីបានជួយទិញសិភើយនេះសម្រាប់ចែកជូនដោយអគ្គនាយកដ្ឋានទាំង5នៅដាក់នៅបណ្ណាល័យក្រសួងបរិមានដើម្បីទុកឲ្យមន្ត្រីទាំងអស់បានមើលបានដឹងទាំងអស់គ្នា រដ្ឋសេនាធិការជាន់ខ្ពស់ជាទីគោរពយើងងាកមកមើលព័ត៌មានជាបន្តឯកឧត្តមប៉ានសុរស័កតតួជូបពិភាក្សាការងារជាមួយនឹងប្រធានវិជាស្ថានស្ដៅជ្រាវសេដ្ឋកិច្ចសម្រាប់អាស៊ាននិងអាស៊ីបូពាឯកឧត្តមប៉ានសុរស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនឹងជាប្រធាននៃកិច្ចប្រជុំរដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ាននិងកិច្ចប្រជុំក្រុមប្រឹក្សា ಸಹ កុំសេដ្ឋកិច្ចអាស៊ានឆ្នាំ2022បានអនុញ្ញាតឲ្យលោកសាស្ត្រាចារ្យ Haydeto Si Nissimora ប្រធានវិទ្យាស្ថានស្រាវជ្រាវសេដ្ឋកិច្ចសម្រាប់អាស៊ាននិងអាស៊ីបូព៌ានិងសហការីចូលជួបសម្ដែងការគួរសមនឹងពិភិសាការងារនៅទីស្តីការក្រសួងពាណិជ្ជកម្ម មុននឹងចាប់ផ្ដើមពិភាក្សាការងារឯកឧត្តមរដ្ឋមន្ត្រីបានជួមរំលឹកទុកដ៏ក្រ eem ក្រំបំផុតជូនចំពោះគ្រូសាឯកឧត្តមស៊ិនស៊ូអាបេប្រធានាធិជនជប៉ុននិងតដ្ឋាភិបាលជប៉ុនចំពោះមរណភាពរបស់អតីតនាយករដ្ឋមន្ត្រីស៊ិនស៊ូអាបេដែលលោកបានជួមចំណាយយ៉ាងជានិច្ចក្នុងកំឡុងការអភិវឌ្ឍប្រទេសកម្ពុជានិងជំរុញទំនាក់ទំនងទ្វេភាគីកម្ពុជា-ជប៉ុន ជាកិច្ចបន្ទាប់អាយុដំរដ្ឋមន្ត្រីបានស្ព័កគុំយ៉ាងកក់ក្តៅចំពោះលោកសាស្រ្តាចារ្យនិងសហការីក្នុងដំណើរទស្សនកិច្ចមកកាន់ប្រទេសកម្ពុជានិងបានវិតដំណ័យខ្ពស់លើកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និតរវាងក្រសួងពាណិជ្ជកម្មនិងវិជាស្ថាន EOIA ជាពិសេសការគាំទ្រអិដ្ឋឈុបឈើរបស់វិជាស្ថាន EOIA ក្នុងការអភិវឌ្ឍធនធានមនុស្សនិងវិស័យពាណិជ្ជកម្ម ដើម្បីពង្រឹងសមត្ថភាពមន្ត្រីរាជការភិបាលកម្ពុជាពពន់តាមរយៈការរៀបចំសិក្ខាសាលានិងការបណ្ដំប្រដាប់ផ្សេងផ្សេងបាទទុប្បីគឺមានបញ្ហាប្រឈមបណ្ដាលមកពីជំងឺរាតត្បាត Covid-19 ក៏ដោយ លិទ្ធនៅក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីបានជំរាបជូនគណៈប្រតិភូវិទិស្ថាន EOIA អំពីវឌ្ឍនភាពនៃការអនុវត្តសម្បទាសេដ្ឋកិច្ចជាអតិភិភរបស់កម្ពុជាក្នុងនាមជាប្រធានអាស៊ានឆ្នាំ2022និងបានថ្លែងអំណរគុណដល់វិទិស្ថាន EOIA ដែលបានបដិលការសហការក ोम ត្រកលមកជាពិសេសការ ريب ចំសៀវភៅស្តីពីភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយដំបានអសិបផលប៉ះពាល់ បញ្ហាប្រឈមនៃការចำរ៉ាននិព Ệ អនាគតនៃអាស៊ិបពៀតនិងអាស៊ានជាមួយវិទ្យាស្ថានបណ្ដោះបណ្ដាលនិងស្ថាប័នជឿពាណិជ្ជកម្ម TTORI នៃក្រសួងពាណិជ្ជកម្មលោកសាស្ត្រាចារ្យបានជម្រាបជូនអគ្គនាយករដ្ឋមន្ត្រីអំពីប្រវត្តិនៃការបង្កើតវិទ្យាស្ថាន EORA និងការចូលរួមចំណែករបស់វិទ្យាស្ថានក្នុងពេលកម្ពុជាធ្វើជាប្រធានអាស៊ានឆ្នាំ2012ក៏ដូចជាឆ្នាំ2022នេះ ក្នុងនោះពាណិជ្ជស្ថាន EORA បាននឹងកំពុងអនុវត្តគម្រោងជំនួយចំនួន17ក្រមសសស្ដំសហគមន៍សេដ្ឋកិច្ចអាស៊ានដើម្បីគាំទ្រដល់កម្ពុជាក្នុងនានាជាម្ចាស់ផ្ទះសម្រាប់ឆ្នាំ2022ដោយជិការសិក្សាស្ដីពីផ្នែកការអភិវឌ្ឍអាស៊ានក្រុមជ្រុងជ្រោយ3.0ដែលផ្ដោតសំខាន់ទៅលើសមារណកម្មសេដ្ឋកិច្ចនិពលវត្តបរិយាប័ន្ននិងចិត្តវិភាពនៅក្នុងតំបន់ ឆ្លៀតនៅក្នុងឱកាសនោះដែរលោកសាស្រ្តាចារ្យក៏បានស្នើសុំឲ្យមានការគាំទ្រពីអគ្គរដ្ឋមន្ត្រីក្នុងនាមជាប្រធាននៃកិច្ចប្រជុំរដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ានដើម្បីជំរុញការអនុវត្តគម្រោងទាំងអស់របស់វិទ្យាស្ថានឲ្យទទួលបានជោគជ័យតាមការគ្រោងទុក នៅកិច្ចបញ្ចប់ភៀកគីទាំងពីរបានបង្ហាញពីការប្រញ្ញាជ្ិតធ្វើការយ៉ាងជិតស្និទ្ធជាមួយគ្នាដើម្បីអនុវត្តនូវគុណិតប្រយោជន៍ផ្ដាំនិងគម្រោងនានាទាំងក្របខ័ណ្ឌទ្វីបភៀកគីនៅក្នុងតំបន់ដើម្បីពង្រឹងទំនាក់ទំនងនិងជំរុញកិច្ចសហប្រតិបត្តិការឲ្យកាន់តែស៊ីជម្រៅបន្តទៀត ក្រុមបច្ចេកទេសនគរបាលគោរពនៅថ្ងៃនេះផងដែរអេស៊ីដាំចៃបូរិនអញ្ជើញនាំយកទៀនចម្ណាំព្រះវស្សានិងគ្រឿងឧបភោគបរិភោគទៅប្រគល់ព្រះសង្ឃចំនួន5វត្តនៅក្នុងមូលដ្ឋាននៃស្រុកដំបែកខេត្តត្បូងឃ្មុំ ឯកឧត្តមចាចបូរិនតំណាងរាជមណ្ឌលខេត្តត្បូងឃុំបាននាំយកទៀនចំណាំព្រះវត្តសាប្រគិនព្រះសង្ឃគង់ចាំព្រះវត្តសាឱកាសត្រៃមាសក្នុងពុទ្ធសីមាគង់នៅវត្តចំនួន5នៅមូលដ្ឋានស្រុកដំបែកខេត្តត្បូងឃុំដើម្បីត្រុសត្រង់ដល់ព្រះសង្ឃនៅក្នុងឱកាសដែលព្រះអង្គចូលកាន់ព្រះវត្តសាតាមជំនៀមទំលាប់ប្រពៃណីរបស់ព្រះពុទ្ធសាសនាព្រះសង្ឃគ្រប់វត្តអារាមនៅក្នុងព្រះរាជនិជិណាចកកម្ពុជាត្រូវនិមន្តចូលកាន់ព្រះវត្តសាអសិរវិលី3ខែ គឺចាប់ពីថ្ងៃ1 100ខែអាសាឍដល់ថ្ងៃ15កើតខែអាសាឍតាមប្រពៃណីព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋ ឯកឧត្តមតំណាងរាស្ត្រនឹងអញ្ញាធិពតដែលរួមជាមួយពុតបុត្រសាស្រ្តចំណោះជាងវត្តបាននមស្ការព្រះរតនត្រ័យនិមន្តព្រះសង្ឃចម្រើនព្រះប្រដបំដើម្បីឧទ្ទិមមហកុសលផលបွန်ជូនចំពោះឌួងវិញ្ញាណខាន់បុបាកាតិជននិងយត្តិការទាំង7សម្ដានដែលបានចែកឋានទៅការប្រាក់លោកឯនៃខមកហនុសូមមកទទួលយកនៅមនុញ្ញផលអានិសងដែលកាត់ចែងពីផលបွန်នៅក្នុងថ្ងៃនេះឲ្យបានទៅស ਾਇ សុខនៅក្នុងឋានសុគតិភពកំបីអខានឡើយ សੰភារៈដែលជាសទ្ធិជ្រះថ្លារបស់អៃចដំតំណាងរាសក្នុងលោកជំទាវព្រំទាំងក្រុមគ្រួសារដែលបានវេទនិងប្រគិនដល់ព្រះសង្ឃចំនួន5វត្តគឺវត្តថ្មីវត្តភ្នំប្រជុំបត់វត្តត្រពាំងព្រិញវត្តតារៀមវត្តសែនចម្រើនដែលក្នុងមួយវត្តមួយវត្តទទួលបានទៀនចំណាំព្រះវត្តសម្បុរមួយគូទីវត្ថុអង្គទឹកបដិសតទឹកក្រូចមីត្រីខបច្ច័យផងដែរ នៅក្នុងពិធីនេះដែរឯកឧត្តមចៃបរិនក៏បានថ្លែងអំណរគុណដល់លោកតាអាចារ្យគណៈកម្មការវត្តយាជីតាជីនិងអង្គគុណពុទ្ធបរិស័ទព្រមទាំងប្រជាពលរដ្ឋដែលបានទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5កាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2022កន្លងទៅថ្មីៗនេះហើយបានបោះឆ្នោតបន្តគាំទ្រគមត្រូលសុខសន្តិភាពជាបន្តទៀតឯកឧត្តមបានលើកឡើងផងដែរថានៅពេលដែលប្រទេសជាតិធ្លាក់ក្នុងវិបត្តិគ្រោះភ័យនៃជំងឺកូវីដ -19 រាជកិច្ចថៈពិបាកដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខបានខិតខំប្រឹងប្រែងដោយការទទួលខុសត្រូវខ្ពស់ក្នុងការស្វែងយល់យកស្ងយកមកចាក់ស្ដោតជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសរហូតសង្គ្រោះបានអាយុជីវិតប្រជាពលរដ្ឋរាប់លានអ្នកចេញពីវិបត្តិគ្រោះភ័យនៃជំងឺ Covid-19 នេះឯកឧត្តមចៃបរិនក៏បានអព្ភិវនីយដល់ប្រទេសស្ងគណៈកម្មការអាជ្ញាវត្តលោកយាយលោកតានិងបងប្អូនពតប្រដ្ឋរបស់ស័តចំណោះជាងវត្តទាំងអស់ត្រូវប្រឹងប្រយ័ត្ន ការពីសុខភាពឲ្យបានល្អជាពិសេសពីជំងឺកូវីដ19គឺត្រូវចាក់វ៉ាក់សាំងដូសមូលដ្ឋាននិងដូសជំរុញដើម្បីការពីឲ្យបានគ្រប់គ្រប់គ្នាតាមការណែនាំរបស់មន្ទីរពេទ្យបងឯកនៅមូលដ្ឋានរបស់ខ្លួននិងអនុវត្តតាមវិធាននានារបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនជាប្រចាំគឺ3កំ3ការពី ព្រះទស្សនីកជនជាទីគោរពកម្មវិធីបដវៈបណ្ដោះបណ្ដាស្ដីពីច្បាប់និងបົດបញ្ញត្តិពាក់ព័ន្ធជូនដល់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការព vnd ាដែលទទួលបាននីតិសម្បទាជាអ្នកកោបាយយុទ្ធធ្ងរអគ្គនាយកដ្ឋានព vnd ាអាដាមគង់វិបុលរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រតិភូរីរដ្ឋអាភិបាលទទួលបន្ទុកជាអគ្គនាយក លោកអគ្គនាយកយុគធានពុនដានិងអាដាមកេងសមរិទ្ធរួមលេខាធិការក្រសួងយុតិធ៌បានអញ្ជើញជាធ្វើពិធីក្នុងកម្មវិធីបិទវគ្គបណ្ដុះបណ្ដាលស្ដីពីច្បាប់និងបົດបញ្ញត្តិពពន្ធជូនដល់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការពុនដាដែលទទួលបាននីតិសម្បត្តិជានគរបាលយុតិធ៌ស្របតាមប្រកាសអន្តរក្រសួងលេខ075កយសហវប្រកក 21ចោះថ្ងៃទី13ខែមេសាឆ្នាំ2021របស់ក្រសួងយុត្តិធម៌និងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអាកេតយុគធានពនដាបានរៀបចំកម្មវិធីបណ្ដោះបណ្ដអាស្ដ័យទី2ច្បាប់និងបົດបញ្ញត្តិពពន់ចំនួន3វគ្ជូនមន្ត្រីរាជការពនដាសារបចំនួន1339រូបក្នុងនោះមានមន្ត្រីនគរបាលយុត្តិធម៌ចំនួន666រូប និងភ្នាក់ងារនគរបាលអយុធធរចំនួន773រូបក្រមកិច្ចសហការរៀបចំដោយអគ្គនាយកបណ្ឌានៃกระทรวงសេដ្ឋកិច្ចនិងហិរិវត្ថុនិងกระทรวงយុតិធធា។ webdriver បដិបត្តិនីមួយនីមួយមានរយៈពេល3ថ្ងៃដែលផ្ដោតលើប្រតិបត្តិចំនួន4ដូចជា 1. គលការក្រឹនៃក្រមប្រំពាត់ 2. នគរបាលយុតិធធា 3. អង្គការអាយកានិង 4. យុត្តធិការស៊ើបសួរនិងជំនុំជម្រះអាដាមកុមវិបុលបានថ្លែងអំណរគុណដល់กระทรวงយុត្តធិការដែលបានយកចិត្តដាក់នឹងក្នុងការរៀបចំកម្មវិធីឯកសារបង្រៀននិងផ្ដល់ការបណ្ដុះបណ្ដាលនឹងក្រុមគ្រូបង្គោលនៃกระทรวงយុត្តធិការដែលបានចំណាយពេលវេលាអាដាមមេតម្លាយមកចូលរួមផ្ដល់ការបណ្ដុះបណ្ដាលនឹងជំនាញចំណេះដឹងចំណេះធ្វើនិងប័ត្រវិជ្ជាជីវៈថ្មីថ្មីថែមទៀត ដើម្បីពង្រឹងនិងបង្កើនសមត្ថភាពមន្ត្រីទាំងផ្នែកការយោធាឌឹងទៅទៅផ្នែកជំនាញវិទ្យាសាស្ត្រនិងផ្នែកច្បាប់និងប័ត្របញ្ញត្តិពពព័ន្ធនឹងដែនសេដ្ឋកិច្ចនិងការអនុវត្តទូនាទីជាអ្នកគោបាលយុត្តិធម៌អៃដាមរដ្ឋមន្ត្រីប្រតិភូអមនយោរដ្ឋមន្ត្រីសង្ឃឹមនឹងជាជាយ៉ាងមុតមមថាមន្ត្រីពុនដាជាសិក្ខាកាមទាំងអស់នឹងទទួលបាននូវចំណេះដឹងចំណេះធ្វើនិងប័ត្រពិសោធន៍ថ្មីៗជាពិសេស ជា bres ដឹងស្ដីពីច្បាប់និងបទបញ្ញត្តិពាក់ព័ន្ធនឹងដែនសមត្ថកិច្ចនៃការអនុវត្តទូនាទីជាណាករបាយុត្តិធម៌ការរៀបចំវេបបរដាណីនេះគឺជាការយកចិត្តទុកដាក់ក្នុងការបន្តអកោសាងនិងពង្រឹងសមត្ថភាពនៃធនធានមនុស្សរបស់អកេនយុត្តឋានពុនដាដែលជាការរួមចំណែកក្នុងការពង្រឹងអភិបាលកិច្ចល្អនិងរដ្ឋបាលកិច្ចល្អដើម្បីសម្រេចបានដល់ជោគជ័យនៃបេសកកម្មប្រមូលចំណូលពុនដាក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះ បានទោះបីជានៅក្នុងអំឡុងពេលដែលមានកํานានសេដ្ឋកិច្ចឬថាត់នៅក្នុងវិបត្តិដំរូវសកលនៃជំងឺកូវីដ19អាកេន្យកថាពនដានៅតែសម្ដែងចំនូលចូលថវិកាជាតិលើសផានការជាបន្តបន្ទាប់ហើយសមត្ថភាពល្អប្រសើរក្នុងក្រីដុលបាត់នេះมันអាចកាត់ផ្តាច់ចែងពីការប្រកាន់ខ្ជាប់នៅអភិក្រមការងារនិងអនុវត្តការងារប្រចាំថ្ងៃយ៉ាងទិញទួតនិងការពង្រឹងការគ្រប់គ្រងធនធានមនុស្សដែលមានប្រព័ន្ធគ្រប់គ្រងច្បាស់លាស់ និងធានាបាននៅនិរន្តរភាពនៃលទ្ធផលការងារប្រកបដោយប្រសិទ្ធភាពនិងស័ក្តិសមភាពគិតត្រឹមរយៈពេល6ខែឆ្នាំ2022អគ្គនាយកដ្ឋានពនដាបានរៀបចំសិក្ខាសាលានិងកម្មវិធីបណ្ដុះបណ្ដាលសម្រាប់មន្ត្រីរាជការពនដាសរុបចំនួន217វគ្មានសិក្ខាកាមសរុបចំនួន23525រូបនិងសាធារណជនទូទៅសរុបចំនួន 139វគ្មានសិក្ខាកម្មសរុបចំនួន9589រូបអាដាមរដ្ឋមន្ត្រីប្រតពុអមរាជរដ្ឋមន្ត្រីបានលើកឡើងថាវគ្គបដបដានីមានសារៈសំខាន់សម្រាប់មន្ត្រីជការពុនដាដែលបានទទួលនីតិសម្បត្តិជាមន្ត្រីនគរបាលយុត្តិធម៌និងផ្នែកងារនគរបាលយុត្តិធម៌មន្ត្រីរាជការពុនដាមានសិទ្ធិនិងកាតព្វកិច្ចជានគរបាលយុត្តិធម៌ ដោយមានចាញ់ក្នុងក្រមនេតិវិធិព្រមអតွန်းលោកលោកស្រីប្រិយមិត្តទូតទេសនាគិជនជាទីគោរពបរមជាតិដែរទូតទេសកជនបានតាមដានទេសនានៅក្នុងពេលនេះចាប់តែប៉ុណ្ណេះនៅវគ្គក្រោយលោកអ្នកនាងនឹងបានតាមដានទេសនាជាបន្តនៅក្នុងវគ្គបរមមានអន្តរជាតិវិញម្ដងដែលឡាយចម្ពោះវត្តមានរបស់ជាងខ្ញុំតាំងពីអ្នកនៅក្នុងពេលនេះសូមអរគុណនិងសូមគោរពលា ទរទេសនកជនជាទីគោរពព្រមមានជាបន្ទតឯកឧត្តមកុយសផលអញ្ជើញចូលពិនិត្យអក្សរសាស្ត្រព្រះរាជអំណោយសម្ដេចព្រះមហាក្សត្រីនៅក្នុងខេត្តព្រៃវែងយោងតាមព្រះរាជដំរីដកគង់ខ្ពួររបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដកគង់ខ្ពួរបំផត់ នឹងទទួលបានការអនុញ្ញាតពីសម្តេចចិវិវាំងគង់សំអុលអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជជវាំងប្រធានក្រុមសម្តេចអ៊ើឯកឧត្តមកុយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកិច្ចការទូទៅអមក្រសួងព្រះបរមរាជជវាំងរួមដំណើរឯកឧត្តមជាហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជជវាំងព្រមទាំងមន្ត្រីសំខាន់សំខាន់របស់ក្រសួងព្រះបរមរាជជវាំងជាច្រាររូបទៀតបានអញ្ជើញពិនិត្យសកម្មភាពការងាររ មន្ត្រីបុគ្គលិកនៃក្រមសម្ដេចអើដែលកំពុងធ្វើសកម្មភាពអន្តរាគមយ៉ាងសកម្មមមីញឹកបំផុតលើការកសាងព្រះរាជសមតិផលដែលជាព្រះរាជអំណោយដល់ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីព្រះអង្គសពព្រះរាជハឫទ័យប្រោសព្រះរជាទៀនដល់ប្រជារាជាបងប្អូនកូនចៅរបស់ព្រះអង្គរស់នៅភូមិពោធិវង ខុមថ្កូវស្រុកកំពង់ត្របែកខេត្តប្រៃវែងក្នុងឱកាសនោះមានការអញ្ជើញចូលរួមទៅទួស្វាកុមចំពោះវត្តមានឯកឧត្តមកុយសុផលក្នុងការចូលរួមអបអរសាទរចំពោះសកម្មភាពដ៏វិសេសវិសាលរបស់ក្រមសំដេចអ៊ើពីសํานាក់អាជ្ញាធរដែនដីភូមិខុមស្រុកប្រមទាំងលោកគ្រូអ្នកគ្រូជាច្រើនរូប ក្នុងឱកាសចូលបំពេញការងារនៅមូលដ្ឋាននេះឯកឧត្តមកុយសុផលបានអញ្ជើញពិនិត្យការងាររបស់ក្រមសម្ដេចអ៊ើក្នុងកិច្ចការកសាងអគារសិក្សាថ្មីដែលជាព្រះរាជអំណោយដ ო ឧត្តមឧត្តមរបស់សម្ដេចព្រះមហាក្សត្រីមានចំនួនមួយខ្នង២ជាន់មាន១០បន្ទប់សង់នៅលើទីតាំងអគារចាស់ដែលបាក់ទ្រុឌទ្រោមបង្គន់អនាម័យមួយខ្នងស្មើ៦បន្ទប់ស្រី៣បន្ទប់ប្រុស៣បន្ទប់ សេតានទឹក1នឹងជួចជុលឡើងវិញនៅអាគារសិក្សាមួយខ្នងមាន4បន្ទប់ព្រះរាជសមតិភ័ណ្ឌដែលជាព្រះរាជអំណោយដល់ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដកខ្ពងខ្ពស់បំផុតត្រូវបានក្រុមសម្ដេចឪចាប់ផ្ដើមសាងសង់ពីថ្ងៃទី14ខែមិនិនាឆ្នាំ2022រហូតមកដល់ពេលនេះសម្រេចលទ្ធផលលើការកសាងអាគារសិក្សាថ្មីបានប្រមាណ60% នឹងជួសជុលអគារសិក្សាបានសម្រេច100%ហើយវត្តមានឯកឧត្តមកុយសុផលក្នុងឱកាសពិនិត្យព្រះរាជសម្ដេចពិផលនៅពេលនេះមានលក្ខណៈដលពិសេសវិសាលស្របទៅតាមចុកជ័យនៃការងារអន្តរកម្មរបស់មន្ត្រីបុគ្គលិកក្រុមសម្ដេចឪក្នុងការកសាងអគារសិក្សានិងព្រះរាជសម្ដេចពិផលដែលជាព្រះរាជអំណោយដល់ថ្លៃខ្លាស្ថិតនៅសាលាបឋមសិក្សាសម្ដេចម៉ែពោធិវង្សឲ្យមានកិច្ចដំណើរការយ៉ាងល្អប្រសើរផងដែរ ព្រះរាជកិច្ចស្ថាបនាព្រះរាជសម្បត្តិផលជាគាគិសិក្សាព្រះរាជអំណោយដូឧដងឧត្តមរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដកគំងគពោបំផត់គឺជាព្រះរាជកិច្ចដូវិសាវិសាលមួយដែលព្រះអង្គបានគោរពប្រនេប័តយ៉ាងខ្ជាប់ខ្ជួនឧដងឧត្តមបំផត់ដងហែតាមព្រះរាជគម្រូរវិរៈភាពដូថ្លៃថ្លារបស់ព្រះករណនាព្រះវររាជបិតាអបរំសិក្សាធិការជាតិ ព្រះបរមរតនកោតព្រះអង្គបានប្រោសព្រះរាជាធាននៅក្របទីកណ្ឡែងទូទាំងព្រះរាជាណាចក្រកម្ពុជាជាពិសេសព្រះអង្គបានប្រោសព្រះរាជាធានដល់បងប្អូនប្រជារានៅក្នុងមូលដ្ឋានទាំងឡាយណាដែលជួបការលំបាកខ្វះខាតអក្សរសាស្ត្រដើម្បីទុកធ្វើជាធនាលបណ្ដោះចំណេះដឹងដល់កុលបុតកុលធីតាខ្មែរឲ្យមានអនាគតដ៏ភ្លឺស្វាងដើម្បីចូលរួមក្នុងកិច្ចការកសាងប្រទេសជាតិយើងឲ្យមានការរីកចម្រើនជឿនលឿនបន្ថែមទៀត ក្នុងឱកាសជប់បំពេញការងារដរវិស័យវិសានេះឯកឧត្តមកុយសុផលបានជប់សម្ដែងសម្ណានជាមួយក្រុមជាងសំណងនិងលោកគ្រូអ្នកគ្រូដោយបានជម្រាបជូនអំពីព្រះរាជបណ្ដាំសាកសុសុខតុកនិងព្រះរាជហឫទ័យនិករលឹកដល់ជ្រាលជ្រៅ ពីប្រការណានាជាអមចាស់ជីវិតលើតបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រត្រីព្រះវររេតមេដាជាតិខ្មែរជាទីសក្ការៈដកខ្ពងខ្ពួរបំផត់ជូនកូនចៅចៅទួតរបស់ព្រះអង្គរស់នៅមូលដ្ឋាននេះទាំងមូលក្នុងឱកាសនោះដែរអេកូដាំកុយសុផលបានជូនជាមតិណែនាំដកខ្ពងខ្ពួររបស់សម្ដេចជវីវៀង ជាស្ថាបត្យករដ៏ឆ្នើមមួយរូបរបស់ជាតិអំពីលក្ខណៈបច្ចាកទេក្នុងការសាងសង់សម្ដៅធ្វើឲ្យគីសិក្សានិងព្រះរាជសម្បត្តិផលដែលជាព្រះរាជអំណោយដល់ឧត្តមឧត្តមមួយកន្លែងនេះមានកិច្ចដំណើរការយ៉ាងឆាប់រហ័សប្រកបដោយសុភនភាពដ៏ស្អាតស្អំនិងមានគុណភាពជាប់រឹងមាំយូរអង្វែងអឯកឧត្តមកុយសុផលបានចែកជូននៅព្រះរាជអំណោយដល់មេជាងនិងកម្មករ ក្នុងម្នាក់ម្នាក់ទទួលបានសារុងថវិកា20000រៀលនិងព្រះបរមឆាយាល័យព្រះករណាព្រះមហាក្សត្រព្រះករណាព្រះវររេតបីដាជាតិខ្មែរនិងសម្ដេចព្រះមហាក្សត្រីព្រះវររេតមេដាជាតិខ្មែរព្រះរេគអំណោយចាយជូនប្រជារាជក្នុងម្នាក់ម្នាក់ទទួលបានសារុងថវិកា5000រៀលនិងព្រះបរមឆាយាល័យព្រះករណាព្រះមហាក្សត្រ ព្រះការណែព្រះវររេគបីដាជាតិខ្មែរនិងសម្ដេចព្រះមហាក្សត្រីព្រះវររេគមេដាជាតិខ្មែរដើម្បីជួយដោះស្រាយជីវភាពរបស់ក្រុមជាងសំណង់និងប្រជាជនផងដែរការប្រោះព្រះរាជទាននៅអគារសិក្សា ប្រ້ອງទាំងព្រះរិទ្ធសមតិផលព្រះរិទ្ធអំណោយដល់ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដកគង់គបបំផតនៅសាលាបាធម្មសិក្សាសម្ដេចម៉ែពោធិវង្សស្ថិតនៅភូមិពោធិវង្សឃុំថ្កូវស្រុកកំពង់ត្របែកខេត្តព្រៃវែងបានធ្វើឲ្យលោកនាយកសាលាលោកគ្រូអ្នកគ្រូសរសើរនុសិស អញ្ញាធោដែនដីនិងប្រជិរាជាកូនចៅចៅទួតនៅក្នុងមូលដ្ឋាននេះទាំងមូលមានសិក្ដីត្រិកអដ៏ឥតឧបមាសូមថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅជាទីបំផុតថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសូមថ្វាយប្រពរព្រះអង្គបានសមប្រកបតែនឹងសិរីសួស្ដីជ័យមង្គលព្រះបរមសក្កគ្រប់ប្រការព្រះរាជសក្ការៈលាភដ៏ល្អបរិបូរណ៍ ព្រះកាយពលមមួននិងព្រះជន្មិយុយើញយូឈៀងរយព្រះវរសាដើម្បីគង់ប្រថាបជាមហាមលបដត្រាចាក់សក្សានចម្រើនរុងរឿងដល់ព្រះរាជាណាចក្រកម្ពុជានិងជនរួមជាតិជាកូនចៅចៅទួតរបស់ព្រះអង្គជារៀងរហូតតទៅ